ាទទស្សនិកជនជាទីគោរពបន្ទាប់ពីលោកអ្នកបានឃើញលោកនីរិទ្ធីលោកថោងប្រសើរបានរៀបការក៏ដូចជាបានធ្វើ preview តាក់ទងទៅនឹងការប្រកួតកីឡាករគុណខ្មែរដណ្ដើមប្រាក់លានកោជុលជាហោហែមកឥឡូវនេះចូលដល់វគ្គខ្ញុំបានម្ដងដែរសូមលើកយកមួយគូបាទគឺជាការជួបគ្នាហើយក៏ជាការសងសឹកជំនួបលើកទី5រវាង Yen Dyna ជាមួយនឹង Mern សុខុចអ្នកទាំងពីរខ្ញុំបានទៅសម្ភាសគាត់ផ្ទាល់ម្នាក់ម្នាក់គឺកៅថាព្យាយាមមានជំនឿចិត្តរៀងរៀងខ្លួនពិសេសគឺមឿនសុខុចគាត់ថាធ្លាប់បាត់បង់ប្រាក់លានទៅយេនឌីណា2ដងរួចមកហើយគាត់នឹងបដិញ្ញាថាសម្រាប់ជំនួបលើកនេះដណ្ដើមប្រាក់លាននៅក្នុងកម្មវិធីកោជុលនាពេលនេះគាត់នឹងព្យាយាមយកឲ្យបានដោយលំនឹងចឹងគឺគាត់មិនទម្លាក់អាវុធដែលខាតគាត់នៅតែប្រើកែងការទាត់ធ្ងន់ធ្ងន់សម្រាប់យេនីណាគាត់ថាគាត់នឹងទប់ទល់បាល់ចេញហើយគាត់នឹងត្រៀមកែក្បាច់មឿនសុខុចគ្រប់ពេលវេលាគាត់តែខ្ញុំបរិយាយក៏មានអារម្មណ៍ថាលោកអ្នកកំពុងតែចង់តាមដានទស្សនាដែរកុំឲ្យខាត់ទៅយូរទៅទស្សនារូបភាព preview ដែលជាការវឹកហាត់ការបោះសម្ដីឆ្លើយឆ្លងដាក់គ្នាទៅវិញមករបស់អ្នកទាំងពីរដូចតទៅខ្ញុំប្រកួតហើយខ្ញុំអត់សម្រាប់អមត្រៀមវឹកហាត់បន្ថែមទៀតដើម្បីសង្សឹកយើងនិយាយនារាជាលើកទី5ណាសម្រាប់ខ្ញុំអត់ព្រួយបារម្ភបងកលាក៏ត្រូវមានខ្លះបងព្រោះខ្ញុំអត់ព្រួយបារម្ភពីប្រកួតចុងក្រោយប៉ះគាត់ចាញ់គាត់ទាំងពីរបាត់លុយមលានទាំងពីរគាត់យកបាត់បាទកម្មុនវាយនៅក្នុងកម្មវិធីកោជុលដូចមានលិស័យវាយអត់បានប្រាក់លានខ្ញុំឈ្នះគាត់ដល់ចូលវាយប្រាក់លាន2ដងចាញ់គាត់ទាំង2ដងសង្ឃឹមថាថ្ងៃបាយថ្ងៃកោជុលសម្រាប់ខ្ញុំនឹងធ្វើបានបាទគាត់ដឹងថាដឹងថាគាត់ប្រកួតខ្លាំងជាងមុនហើយព្រោះខ្ញុំបានថាបើកអាវុធរៀងខ្លួនបាទថាអស់ពីវាយអស់ពីសមត្ថភាពបាទចាជំជឿជាក់ថាខ្ញុំជឿជាក់70%បងថានឹងអាចធ្វើបានលើកនេះវិញបាទសម្រាប់ខ្ញុំអាវុធគាត់ចេញមកគួរឲ្យគាត់ថ្នាក់អស់អើយអាវុធគាត់ចេញមកធូនមកខ្ញុំពេលហ្នឹងខ្ញុំកែតាមហ្នឹងបងពេលណាថាខ្ញុំវាយតាមត្រៃស័កបងដោយក្បាច់គាត់មិនខ្មិចត្រូវកែមិនអីមិនត្រូវកាត់មិនអីមិនបងគាត់ធាក់ចូលមកឡាំធាក់ចូលមកឡាំចាញ់កម្លាំងគាត់ក៏កាច់ខ្ញុំដួលសាច់វាយអត់តន់ខ្ញុំតែខ្ញុំចាញ់ឡាំគាត់ឆ្នឹងចាញ់កម្លាំងគាត់ដួលច្រើនបងបាទគាត់ចែកកទេសអត់ទេខ្ញុំជាមួយអ្នកផ្សេងទៀតគឺខ្ញុំវាយអញ្ចឹងទាំងអស់ឲ្យតែខ្ញុំវាយបានគឺខ្ញុំវាយឲ្យខ្ញុំលេងបិទដែរព្រោះបាទប្អូនឌីណាក៏ប្អូនល្អដែរមិនដែរតែថាយើងវាយលើរិញវាយអស់សមត្ថភាពដើម្បីយើងវាយដើម្បីអស់សមត្ថភាពហើយចុះមកវិញយើងរកកັບការអង្គុយយើងរកអានដូចបងប្អូនដែរហើយនៅស្រឡាញ់បងប្អូនដូចនឹងឃើញហៅគ្នាទៅវិញទៅមកយើងបាទមានភាពជិតស្និទ្ធមួយឌីណាដែរខ្ញុំនឹងគាត់បាទសម្រាប់ខ្ញុំបាទគាត់ថាខ្ញុំក៏យកគាត់ដូចគ្នាមកទៅឡើងសាវៀនគឺទូទៅត្រូវមកតែវាយហើយគឺបងប្អូនផងក៏ដល់គាត់មកទោះខ្ញុំវាយមកទឹកកាត់មកទឹកវាយតាមប្រទេសាទោះគាត់មានក្បាច់សម្រាប់ច្រើនទោះគាត់ទិញផ្លែធ្ងន់របស់ខ្ញុំត្រូវការពីមិនអីមិនទោះបាយឆ្ងាយចាប់តែវាយប្រមោមួយគាត់ល្អថត់ចម្ងាយហ៎តែជាងត្រូវដើរលឿនតិចថាធាក់អាច្រើនទៀតខ្ញុំគ្របបាត់ប្រាក់លាន2ដងជាប់គ្នាមកហើយដោយសារប្អូនយេនីណាលើកនេះខ្ញុំនឹងប្រមូលមកវិញអស់សម្រាប់ការប្រកួតប្រាក់លានកោជុលខ្ញុំសង្ឃឹមនឹងឈ្នះគាត់ទៀតខ្ញុំនឹងប្រឹងប្រែងយកប្រាក់លានឲ្យទាល់តែបានបាទទស្សនិកជនបានឃើញការបញ្ញាចិត្តរបស់គុណខ្មែរទាំង2រូបហើយពិសេសគឺកីឡាករមឿនសុខុយតែម្ដងមានការបញ្ញាខ្ពស់ព្រោះមិនចង់របូតប្រាក់លានឲ្យទៅយេនីណាជាបន្តទៀតទេ
ើទស្សនិកជនកុំភ្លេចណាការប្រកួតនឹងធ្វើឡើងនៅថ្ងៃទី8ល្ងាចថ្ងៃសៅរ៍បាទនៅសល់តែ2ថ្ងៃទៀតប៉ុណ្ណោះព្រឹត្តិការណ៍ដ៏អស្ចារ្យនេះនឹងមកដល់ហើយដែលជាការប្រកួតដណ្ដើមប្រាក់លានកោជុលបាទទស្សនិកជនកោជុលមិនត្រឹមតែលើកស្ទួយដល់អ្នកបដាគុណខ្មែរក៏ដូចជាជួយឲ្យអ្នកបដាគុណខ្មែរដណ្ដើមបានប្រាក់លាននៅក្នុងកម្មវិធីរបស់កោជុលទេតែកោជុលថែមទាំងបានជួយលើកស្ទួយដល់ថ្នាក់គុណខ្មែរត្រាក់ជាតិដើម្បីត្រៀមខ្លួនទៅប្រកួតស៊ីហ្គេមពិសេសនៅប្រទេសវៀតណាមឆ្នាំ2021និងឆ្នាំ2023ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះផងដែរបាទកោជុលមានវីតាមីន B6 B12 និងតូរីនកោជុលមានរង្វាន់ច្រើនមែនតើញ៉ាំកោជុលរង្វាន់ច្រើនជាងគេរង្វាន់ពិត